យកសួស្តីអ្នកនរគ្នាជួបគ្នាជាមួយខ្ញុំម្ដងទៀតហើយហ្នឹងហើយចឹងថ្ងៃនេះដែរគឺខ្ញុំបានមកបន្ត episode Blox Fruit យើងតទៅមុខទៀតហើយយេអញ្ចឹងសម្រាប់ episode មួយនេះដែរគឺខ្ញុំបាត់មែនមកយកអីទាំងអស់គឺថាខ្ញុំនឹងទៅសមុទ្រទី3គឺថាយើងដូរកោះសមុទ្រទាំងឯងហ្នឹងហើយក៏មានគ្នាយើងមកចូលរួមដូរកោះជាមួយខ្ញុំដែរហើយនឹងគាត់ជួយ farm với ខ្ញុំដែរតោះឥឡូវយើងទៅដាក់ខ្វេ farm level យើងទៅមុខទៀតតែម្ដងទៅគ្នាយើងបាទ OK ហ្នឹងហើយចឹងគឺថាអ្នកគ្នាមានឃើញរូបមួយនេះអត់ហ្នឹងហើយអញ្ចឹងគឺថារូបហ្នឹងគឺថាបាន 2K ខ្ញុំនឹងចែកជាមួយនឹង account មួយហ្នឹងហ្នឹងហើយហើយគឺថាគ្នាយើងសອບខ្ញុំច្រើនឡើងមែនទេណាគឺចំណែកខ្ញុំមិនទាន់បាន 2K ទេបើបាន 2K ខ្ញុំនឹងចែកទៅគ្នាយើងកុំតែខ្ញុំវល់កងចាប់ឈ្មោះអញ្ចឹងណាគឺថាត្រូវឈ្មោះអ្នកណាគឺបានបានជាមួយនឹង account ហ្នឹងហើយហ្នឹងហើយហើយគឺថាខ្ញុំសុំនិយាយមួយទៀតគឺរឿង Discord Discord គេបាន ban អី ban តាំងពីថ្ងៃ10ថ្ងៃទី16ដឹង ban សារអីទេបាទ ឮថាអ្នក scam មិនសម្បូរអ្នក scam ខ្ញុំមិនដឹងទេគេ ban មកទៅហើយហ្នឹងហើយហើយបាក់មែនទេហើយខ្ញុំចូលរួចទេគឺមានន័យថាគេ ban មកទៅហើយហ្នឹងហើយហ្គេមហ្នឹងចប់ហើយទៅគឺថាខ្ញុំប្រហែលជាដើររកជាមួយនឹងហើយជាខ្ញុំបង្កើតក្រុមផ្សេងទៀតហ្នឹងហើយបើមិន Telegram ក៏ស្អីដែរជាមួយសិនវេហ្នឹងហើយនេះយើងឥឡូវគឺថាខ្ញុំទទួលបាន level 1470ហើយគឺថាយើងចិត្តបាន level ទៅវាយមេហ្នឹងហើយគឺថាអាមេដឹងឈ្មោះទេតែអាមេហ្នឹងវាតម្លាក់ជាមួយនឹងដាវស្អីនោះឥឡូវយើងដាក់ Wi-Fi វាតទៀតតែម្ដងតែអាមេហ្នឹងវាជួយ summon spawn CB នេះយើងហ្នឹងតែអាមេ spawn ដល់ CB នេះទេមួយថ្ងៃយករកខ្វេះអត់ឃើញទេណាចុចទៅពះវិញហ្នឹង level 1472អា72 71ចុយ72កាទៀតហើយ OK ឥឡូវយើងជួយយកខ្វេះថ្មីដល់ទៀតទៅហើយគេថាសមុទ្រទី3ខ្ញុំមិនដឹងថាមានអីលេងទេបាទគេថាអត់ដឹងទេតែគេថាពណ៌សមុទ្រទី3អាចនឹងពណ៌អា player NPC វាយឈឺ OK ហ្នឹងហើយគ្នាយើងឥឡូវគឺថាខ្ញុំបាន level 1474ហើយគឺថាយើងចិត្តបានក្រូវាយមេហ្នឹងហើយតោះ OK ហ្នឹងហើយបាទឥឡូវគឺថាយើងទទួលបាន level 1475បាទគឺថាយើងអាចវាយមេបានហើយតោះហ្នឹងហើយគ្នាយើងឥឡូវយើងទៅវាយមេទាំងអស់គ្នាអូហើយមួយទៀតយើងខ្ញុំសុំនិយាយរឿងមួយតែអ្នកគ្នាចូលមកដល់ profile Roblox ខ្ញុំមកអ្នកគ្នាកុំភ្លេចចុច follow អ្នកគ្នាគឺថាអ្នកគ្នាចូលចូលកន្លែងនេះមកហើយបន្ទាប់មកអ្នកគ្នាចុច follow ប៉ក់ទៅគ្នាយើងបាទដូចអ្នកគ្នាចុច subscribe ខ្ញុំចឹងបាទគឺថាអ្នកគ្នាចុច follow ខ្ញុំម្នាក់មួយដៃម្នាក់មួយជើងពីរបីទាត់ពីរបីជើងនៅគ្នាយើងទាត់មួយជើងក៏បានដែរបាទទាត់ហ្នឹងហើយតោះឥឡូវយើងមកវាយមកមែនអស់នេះបាទតែប្រយ័ត្ន follow ច្រឡំហ្នឹងនេះយើងគេថានេះឈ្មោះខ្ញុំបាទគេថាអត់មានលេខ2លេខ1ស្អីដល់បាទគឺ QB តតេយកតែម្ដងហ្នឹងហើយហើយគេថានេះចុចទៅតាមសញ្ញាព្រួយខ្ញុំទៅហ្នឹងហើយ បងអើយសុំថែម5ចានទៀតចង់ប្រាប់ថាឆ្ងាញ់ទឹកចលុចអែមហ្មងណាមានរសជាតិអល់ជូរហើយបើហឹរវិញអត់ទេល្មមចង់ត្រៀមនៅពីគេមកតំណែតំណែ ហើយគ្នាយើងក៏ថាអត់បានអីទាំងអស់មកគេថាខ្ញុំវាយនេះគឺដើម្បីយកសោជាមួយនឹងយកដាវវាហ្នឹងឯងគឺថាសោយើងចាក់យកជាមួយនឹងអឺស្អីគេដល់អាដៃទឹកវីធូវាហ្នឹងហ្នឹងឯងតោះឥឡូវគឺថាអត់បានទេต้องដូរ server ដល់គ្នាបាទពេលហ្នឹងឯងគ្នាយើងឥឡូវខ្ញុំបានចូលមកដល់ server ថ្មីហើយគឺ server នេះគឺថាមានជាមួយនឹងអាមេហ្នឹងឯងតោះឥឡូវយើងចូលមកវាយវាទាំងអស់នេះបាទហ្នឹងហើយយើងទាត់យកទាត់យកចូល100សូកតាសូអីពេញហ្នឹងញ៉ៃញ៉ៃចុយមកអឺឥឡូវយើងដាក់យកដាក់យកចុយចុយ អាមេសាហាវណាស់យើងបាទដោយសារតែអាមេនេះគឺអាមេចុងក្រោយ level ហើយបាទ level សមត្ថទី2នៃកោះសមត្ថទី2ហ្នឹងអឺយើងវាយវាយកវាយវាយកមកជួយដល់អត់ឃើញ summon CB ហ៎អត់ឃើញ spawn CB ទេអត់តន់ spawn អត់តន់ spawn ទេចុយចុយចិត្តងាប់បាត់បានអត់អូបានហើយចូលបានបានតដាគាត់បានសោនេះបាទគឺថាត្រាកិនស្អីនេះហ្នឹងហើយគឺថាយើងបានចុយ CB វាយងាប់ចុយមកហើយ OK នេះគឺថាខ្ញុំបានជាមួយនឹងអាដាវមួយនេះបាទបាច់ឆ្អែមខ្លាំងមែនទែនបាទហ្នឹងហើយហើយគឺថាប្រូនោះគាត់ថាបានដាវដែរបាទចំបានតែពីរនាក់អញ្ចឹងបណ្ដោយឯងចុយអេ CB ចុយវាយឈឺម៉េះ CB មើលតវាយ CB មើលសិន OK ហ្នឹងហើយគ្នាយើងថាគឺថាប្រូមួយនេះប្រែងថាអាដាវហ្នឹងគឺថា PVP សាហាវអាចនឹងមែនអាចនឹង PVP សាហាវមែនបាទគឺថាយេអេមែនទេបាទ OK ហ្នឹងហើយគ្នាយើងបាទគេថាខ្ញុំដូរ server ដើម្បីដើររកជាមួយនឹងសោអញ្ចឹងណាហ្នឹងហើយតោះដូរ server ដល់គ្នា OK ហ្នឹងហើយគេថាប្រូនោះគាត់បានចេញបាត់ទៅហើយបាទគេថាខ្ញុំដូរ server ច្រើនដងពេកគេថាចូល server ទី1អត់ឃើញអត់ឃើញចុយបាទមេគេវាយងាប់លោបាទឥឡូវយើងអានេះទៅឃើញបាទគេថា5ដងហើយគាត់ដូរ server ឥឡូវយើងវាយទៅប្រូនោះប្រហែលគាត់រវល់បាត់ហើយចឹងគាត់ចេញហ្នឹងហើយឥ ដើម្បីយើងទៅដល់សមុទ្រទី3តែយើងយើងដល់ហើយយើងវាយមេនេះមកចិត្តងាប់ឯងចឹងខ្ញុំសង្ឃឹមបានសោយកអាអូ CB មកដល់ចុយបានសោបានសោ bro បានសោបានសោមកអូអត់បាន level ចុយអើយ CB មែនវាយ CB មិនសិន OK ហ្នឹងហើយបាទគេថាខ្ញុំបានដូរ server មកវាយជាមួយអាមេនេះតទៀតបាទគេថាវាយដើម្បីយកសោអញ្ចឹងណាអើយមែនទៅពេលហ្នឹងហើយបាទគេថាខ្ញុំបានដូរមក server ថ្មីគេថាអាមេនេះគេថាចិត្តចិត្ត spawn ណាបាទគេថានៅ15វិទៀតទេបាទចាំទៅ OK ហ្នឹងហើយបាទគេថាអាមេ spawn នេះបើកពូដាវាយយកវាយយកតែម្ដងខ្ញុំឆ្កល់តែខ្ញុំវាយម្នាក់ឯងចឹងពីរវាអីអឺអត់ទាន់ឃើញ bro bro ណាចូលមកទេចឹងឥឡូវយើងវាយម្នាក់ឯងសិនទៅបាទកុំខ្វល់ដូចការយើងវាយជាមួយអាមេរងកកចឹងអាមេ IM រ៉លហ្នឹងណាហ្នឹងហើយដូចយើងវាយមកអាមេការអាមេហ្នឹងចឹងវាយម្នាក់ឯងសុទ្ធបាទចឹងឥឡូវសង្ឃឹមតែបានចុះប៉ុន្តែបើអត់បានទេខ្ញុំអត់វាយទេបាទអាមេកកទៅវិញខ្ញុំវាយចង់ឈួតទេគឺអត់បានត35ដងទ្រាំបានងាប់ហើយជឿហ្មងតើលើកនេះខ្ញុំសង្ឃឹមតែបានចុះជាមួយនឹងអាសោតែខ្ញុំនឹងសោគេព្រោះអីខ្ញុំអត់ដឹងទេតែចាំតែមើលឈ្មោះវាតម្លាក់សោទៅ OK ហ្នឹងហើយគឺថាយើងវាយមេយកតែម្ដងទៅពេលបាទសង្ឃឹមតែបានបាទបានទេត្រូវបងបានអត់បានអត់ចាអត់បានចុយអញក្រៅថ្ងៃណាមេអើយអាមេនេះពេលហ្នឹងឯងបាទគេថាយើងទៅវាយវាទីលើកទី43បាទនិយាយលេងឯងតោះ OK ឃើញថាមានគ្នាយើងមកជួយដូចគ្នាបាទតោះលើគេថាសង្ឃឹមតែបានចុងនេះចឹងតោះ ឥឡូវគេថាខ្ញុំបានមកទាត់ជាមួយអាមេយកទាត់មួយតយកទាត់យក bro ជួយខ្ញុំជួយខ្ញុំ bro ជួយខ្ញុំតោះគេចុយ CB spawn នេះហើយចុយ bro ទៅវាយ CB ណែអត់ជួយអត់ជួយ idol ទេចុយអត់ជួយ idol ទៅវាយ CB ណាណៃអើយតោះឥឡូវគេថាយើងទាត់យកទាត់យក bro នឹងគ្នាយើងអត់អត់អត់ចូលជួយទេខ្ញុំឆ្ងល់ហើយ លើគេថាអូខ្ញុំភ្លេចមើល level farm 100ថ្ងៃឯងតន់អត់ភ្លេចមើល level នេះយើងភ្លេច farm មួយថ្ងៃឯងចិត្តបានទៅសមុទ្រទី3ឯនេះជួយអា CB លេងអើតក្បាលមកចឹងហ្មងឯងជួយវាយ CB ដែរឥឡូវហ្នឹងជួយជួយជួយអឺអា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 មេហ្នឹងអាមេហ្នឹងវាហៅកូនចៅ CB មកមកធ្វើយើងជួយជួយជួយអូអត់បានទេអញជួយមកអាមេធ្វើស៊ីមែន តោះឥឡូវយើងដល់ server ទៀតបងប្អូនគ្នាបាទហ្នឹងហើយអ្នកគ្នាបាទមើលវីដេអូត្រឹមនេះអ្នកគ្នាកុំភ្លេចណាចុច like និង subscribe ខ្ញុំបើ subscribe ខ្ញុំអ្នកគ្នានឹងទទួលបាន account មួយអញ្ចឹងណាហ្នឹងហើយឲ្យបាន 2K ហ្នឹងហើយខ្ញុំនឹងវល់កង់ចាប់ឈ្មោះអ្នកគ្នាអញ្ចឹងណាបាន 2K មកវល់កង់គ្នាយើងចាប់ឈ្មោះគ្នាត្រូវដល់ណាបាន account ពឹបភើមពូដាទៀតអូអ្នកគ្នាអ្នកនរគ្នាមិនអីអបរហើយហ្នឹងហើយតែអឺ សម្រៃលើ lucky បាទសំណាងបាទគឺថាអ្នកគ្នាសំណាងហើយហ្នឹងចាប់ទៅឈ្មោះតែមិនទាន់បាន 2K ខ្ញុំបើបាន 2K ខ្ញុំចាប់ឈ្មោះគ្នាយើង OK ហ្នឹងហើយគ្នាខ្ញុំឆ្ងល់ដែរខ្ញុំបីហេតុអីបាទខ្ញុំមកវាយកូនចៅវាវិញដោយសារតែយេគឺថាបេហ្នឹងគ្មានតម្លាក់សោឲ្យខ្ញុំនោះទេគឺថាទុកនៅហ្នឹងអត់មានតម្លាក់សោឲ្យសោះបាទគឺថាឥឡូវកុំឲ្យរញ៉េរញ៉ៃវិញគឺថាមកវាយជាមួយកូនចៅវាតែម្ដងខ្ញុំខ្ជិលហត់នឿយបាទពួកអាមេហ្នឹងដល់វាវា ក្រត្រាប់របស់ហ្នឹងឯងអញ្ចឹងឥឡូវខ្ញុំវាយកូនចៅដូរកោះស្វាលវ៉ែបងប្អូនគ្នាទៅយើងខ្ជិលញ៉ៃចាចានេះមកពីណាហិចមួយហិចបងពេលហ្នឹងហើយបាទគេថាខ្ញុំទទួលបានឥឡូវនេះគេទទួលបាន level 1486បាទ OK ហ្នឹងហើយបាទគេថាខ្ញុំបាន level 1490ហើយគេថាយើងចិត្តទៅមែនទេណាបាទចិត្តទៅសមុទ្រទី3មែនទេគេថាខ្ញុំនេះគេថារំភើបខ្លាំងណាស់ណាមិនដឹងទៅសមុទ្រទី3មានរឿងអីកើតឡើងទេអ្នកគ្នាបើចង់ដឹងបើអ្នកគ្នាចង់ដឹងណែគេថាចាំទៅមើលទៅមើលដល់ចប់គ្នាគឺយល់ហើយបាទគេថាខ្ញុំនៅខ្វះតែ5 level ទេទេគេថាខ្ញុំបានទៅសមុទ្រទី3អីគេថាខ្ញុំមិនដឹងថាអត់ដឹងថារបៀបទៅសមុទ្រទី3មិនមិនទេចាំតែគ្នាយើងប្រាប់ទៅគ្នាយើងខ្ញុំមិនដឹងដែរហ្នឹង OK ហ្នឹងហើយបាទគេថាខ្ញុំបាន level 1497គេថាយើងចិត្តបានមែនទេណាបាទចិត្តបានទៅសមុទ្រទី3បាទតែយើងដាក់ខ្វែបន្តទៀតទៅ OK ហ្នឹងហើយបាទគេថាខ្ញុំខ្វះតែ2 level ទៀតទេគេថាខ្ញុំបានទៅសមុទ្រទី3អីអឺហ្នឹងហើយតោះចុយពីណាគេមកហិចទេនេះ OK ហ្នឹងហើយគ្នាយើងបាទគេថាខ្ញុំខ្វះតែ1 level ទៀតទេបាទតោះ អ្នកគ្នាបាទគេថាយើងកាត់មកដល់វិញកន្លែងនេះវិញគេថាមានអ្នកកោអានោះ bro ឈ្មោះស្អីនោះជីជីស្អីនោះហ្នឹងហើយ bro ហ្នឹងគឺដើរកោគេពេញហ្នឹងសំខាន់ដើរកោខ្ញុំទៀតស៊ីពេផងអីផងជុំម្នាក់ហើយក៏ខ្ញុំបាន block friend គាត់ចោលទៅហ្នឹងហើយគឺថាគាត់ដើរកោគេពេញហ្នឹងភីអឺវាយគេផងអីផងហើយស៊ីពេខ្ញុំផងមិនអីសំខាន់ដើរវាយខ្ញុំទៀតជុំ bro មិនមិនចេះ OK បាទ OK យើងចិត្តបានមែនតើចិត្តបានគ្រប់ level ហើយចឹងខ្ញុំដើររក NPC មួយទៀតហ្នឹងនេះយើងតតយកតតយកតតយកតែម្ដងមកតាមមកខ្វែទៀតឥឡូវខ្ញុំបើកជាមួយនឹងជើងភ្លើងយើងតោះប៊ុំ OK ទីបំផុតនេះយើងមកគេថាខ្ញុំបានតែសមុទ្រទី3ហើយគេថាយើងធ្វើ quest សិនចឹងទៅ Clock Tower អូ OK តែឥឡូវខ្ញុំនឹងទៅមិនហីឆ្ងាយ OK បងគ្នាបាទគេថាឆ្ងាយអីគេគឺថា bro មួយនោះគាត់ប្រើ portal ជប់ខ្ញុំមកដល់នេះបណ្ដោយចុយកន្លែងតាណាទៅនេះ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 ប្រឡោះនេះចាំមកដល់តានេះភ្លាម PVP ភ្លាមនេះចូលកន្លែងតានេះមកចុះអាហ្នឹងអាហ្នឹងលឿនទៅដូចជាលឿនហើយចុះនេះហើយដូចជាតវៃអ៊ីមានអ៊ីនតារាហើយជាលឿនសម្រាប់ទី3ហ៎មកទី2យូ OK មកនេះគឺជាមេចុងក្រោយអានេះចាក់អឺសមុទ្រទី2បាទសុំថតមកអាតប៉ែនេះតិចសិនគឺអាអ៊ីនត្រាហ្នឹងឯងចុយចុយបាទអ៊ីនត្រានេះអត់មានដែរ update ទេហ៎ចុយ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 បាទប៉ែនេះប្រើ Dark Blade អត់កើតទេតែយើងទាត់ជាមួយអ៊ីនត្រាចុយអ៊ីនត្រានោះមើលងាប់ចិត្តអស់ឈាមមកហ្នឹងអូអ៊ីនត្រានោះអ៊ីនត្រានោះឈប់យូអ៊ីនត្រានេះនោះឯងចុយចុយអើយចុយ skill យចុយអើយងាប់របស់វាលើមិនមែននោះទេយើងទាត់យកទាត់យកមកបាទគេថាទាត់ចុយចុយអូយយយងាប់វាមកត្រូវ skill ហ្នឹងកាក់ដែរមេនេះកាក់ទេគឺអាមេហ្នឹងគឺមេចុងក្រោយរបស់សមុទ្រទី2អីចាប់ឯងយក skill gravity blade មួយចុយហ៎អូឈាមវិញម្ដងទៀតអូអូចុយអាអីគេចុយចេញសាច់រឿងមកបណ្ដោយអើចុយពីណាគេខ្លះនេះអានេះអាអាអាប៉ក្បាលក្រហមស្អីគេណានេះអេនត្រានេះខ្ញុំដឹងតែអេនត្រាអាក្បាលក្រហមនឹងណាគេអឺទាត់ចុយមកចាក់គ្នាវាយគ្នាបាទគេថាបច្ចេកឡើងទៅគេថាអត់ដឹងថាគាត់វាយគ្នាទៅអីទេខ្ញុំអត់ដឹងដែរដូចជាដដើមទឹកដីឯណាចាក់គ្នានឹងដឹងដែរអូបាទនឹងដាវស្អីខ្លះនេះបាទយ៉ាចិត្តដួលហើយចិត្តដួលដឹងណាគេដឹងពីណាគេដួលហើយបាទចាំមើលសិនទៅទូធ្លាក់ដាវវាបាទអូអ៊ីនត្រាវាយឈ្នះអាក្បាលក្រហមបាត់ហើយតែនឹងអាក្បាលក្រហមនឹងណាគេទេគឺថាអ៊ីនត្រាវាយឈ្នះបាទប៉ាត់ជាអែមខ្លាំងមែនទេមែន OK ដល់នេះកាត់មកដល់នេះគឺថាអ៊ីនតារាមកចាប់ចាប់អាហ្នឹងចូលស្អីរួមខ្មៅចាំមើលនេះនេះចាប់ចាប់អាអាអាក្បាលក្រហមចូលរួមខ្មៅទៅហើយចុយតើបាទហ្នឹងហើយហើយបន្ទាប់មកអូអូហើយបាត់ហ្នឹងទៅ Grand Zone ហ្នឹងហើយមិននាំខ្ញុំមកនេះវិញអូ bro លេងមែនតើនេះ bro ទៅ Grand Zone bro នាំមកនេះយ៉ាងអឺទៅ Grand Zone អត់មកហ្នឹងឯងតោះតោះចុយជីជួនមកដល់បណ្ដោយតោះ OK ឥឡូវយើងលាលានេះទៅបាទលាចុយតាមទឹកប៉ែចុយមកគៀងហ្គេមឥឡូវខ្ញុំមកវិញនេះចឹងបាទតោះឥឡូវយើងលាអាណាចក្រសមុទ្រទី2បាទគឺថាយើងទៅសមុទ្រទី3វិញបាទគឺថា goodbye សមុទ្រទី2បាទតោះមានឱកាសនឹងមកវិញហើយបាទហ្នឹងហើយពុំ let's go បាទ OK ហ្នឹងហើយគ្នាបាទតែគឺថាខ្ញុំបានមកដល់សមុទ្រទី3គឺទៅពិតជាស្អាតខ្លាំងតែក៏ប៉ុន្តែចុយហើយខ្ញុំបាក់ក្បាលបាត់ចុយខ្លួនខ្ញុំសស្គូយ៉ាងចុយអូហ្គេមលេង OK ហ្នឹងហើយគឺថាខ្ញុំបានមកដល់សមុទ្រទី3ហើយចឹងសម្រាប់មិញគឺហ្គេមខ្ញុំកលិចហ្នឹងហើយ OK ចឹងសម្រាប់វីដេអូខ្ញុំមានប៉ុណ្្នឹងឯងអ្នកគ្នាកុំភ្លេចចុច like និង comment និង subscribe ខ្ញុំម្នាក់ផងដើម្បីមានកន្លែងចិត្តហ្នឹងហើយយ៉ា bye bye នេះយើង goodbye.